ាស់ហើយចាស់ទៀតចាស់ដាប់ ចាស់តើចាស់បានដឹងថាវេទនីអឺមានគ្នាវាមិនសូវអីអាចារ្យនៅតែឯងផែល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 ងាកខុសងាកខុសប៉ះតាខ្នើយកាលខ្មោចម៉ែវានៅហេវបាយម៉ែវាដួសមកឲ្យឈឺក្បាលម៉ែវាជួយដកសក់ឲ្យចាស់ឡូវដកអស់ទៅមានស្អីអាឯងខ្ចល់ក៏អត់កាលម៉ែវានៅលោកអើយស្រួលណាស់ចុកចកេះម៉ែវាគក់ឲ្យឯងចង់អីអីហ្នឹងម៉ែវាអ្នករើឲ្យគីគីលូម៉ែវារើឲ្យដល់ឡូវអត់ហើយពឹងកូន2-3អត់បានកំណើតអីមួយឥឡូវឯងខ្ចល់រោវាបាត់ឈឹងឲ្យកោសខ្ចល់មិនឃើញអាពមីកោសខ្ចល់អាចតិចមកអើយខ្ញុំអើយអាក្រៀននីឡាអូអើយអីស្រកសាច់អស់លីងនេះអើយនេះស្អីអោះអាលីងខ្លួនអាណាក៏ដោយក៏ខ្ចល់អញតិចវើយអីតាមកោអញដឹកងប់ហាពាក់មីហើយអត់ឃើញឯងមួយណាមើលស្រស់សាច់អស់លីងនេះឡើយចាអើយកោះចលតាទីមកចៅអូខ្ញុំខ្ចលមកទៀតមិនទាន់ហើយក៏ខ្ចលឲ្យទៅឧធន់ណាចាំតងប់ចាំតងប់បានកោះមែនតាខ្ញុំអួយព្រមហៅម៉ែខ្ញុំមកអាហៅម៉ែមកណាក៏បានណានីឡាអូយម៉ែខ្ញុំរវល់មួយតាហេហេឲ្យព្រមដេកឲ្យលក់អញដេកបានណានីឡាមិនឲ្យកុំខ្វល់មួយតាជូនម៉ែទៅដាក់ពាកតិចអេដាក់ពាកអត់មើលរៀងខ្លួនឯងទេណាជូនម៉ែទៅដាក់ពាកតិចគេរើសអ្នករួមហ៎អេលោកលឿនឡើងបើបានរៀងប៉ិនកូនចេះទៅរួមទីឯងនេះផើមប៉ុណ្ណាណីទៅរួមអីកើតដែរហើយផើមរួមម៉ាន់ម៉ាន់មកចេះរួមកូនដឹងតែម៉ែឯងចេះឯងមើលមើលស្វាមួយនេះរងកវីលីអូឡយទេឡយទេម៉ែចេះទាំងអស់ហ្នឹងតាតាឯងជួយមើលម៉ែខ្ញុំហ៎មិនចឹងអើឯងមើលថាថាខ្ញុំអត់ចេះអត់ថាខ្ញុំអត់ចេះរួមខ្ញុំចេះទាំងរំចេះទាំងជ្រៀងឲ្យឯងដេលក់ខ្ញុំនិយាយនេះហេព្រោះឡាច្រឡំនិយាយមួយឲ្យនីឡាជូនឯងទៅតិចឈឺកូនអត់ទេខ្ញុំជូនម៉ែទៅម៉ែពោះម៉ែខ្ញុំមិនចេះឆ្លាតទៅម៉ែចេះម៉ែចេះក្បាច់នេះទៀតនេះម៉ែចេះក្បាច់ស្អីគេក្បាច់អីម៉ៃខើចក់សុននោះគេមិនទេវៃគេធ្វើមិនធ្វើអូទៅអាមកភ្លេងឯងលឺភ្លេងចង្កៀងបែរងងប់រំបានស្ងាត់ស្ងាត់តែចេញភ្លេងត្រឡប់ម៉ែអានិតខ្ញុំទេម៉ែអាក្បាច់នេះកូនអាក្បាច់គេធ្វើគេអូម៉ាតាអាណាមុខមុខនោះមានកញ្ចក់ចឹងគេធ្វើគេវែកកញ្ចក់មើលម៉ែស្ដាយគេបាត់កញ្ចក់វិញគេទាញខ្សែម៉ៃចេះទាំងអស់ហើយចេះក្បាច់បុកកទីចេះអូម៉ៃចេះទាំងអស់អូយម៉ៃចេះតាំងពីតូចម៉ែឯងចេះអាណិតញោមឯងអត់ចេះខ្មាច់អូធុញនឹងថ្ងៃណាកើតទេមែនណាបងអត់កើតឯងតែឯងតែខ្វល់កើតពេញតាមមីនឯងផ្ទុយប្រាប់ម៉ែចេះខ្មាច់គេម៉ៃបញ្ញាទៅរៀនរួមកូនឯងតែដឹងអាម៉ៃស្រឡាញ់សិល្បៈឯងអើយតើក៏គេកញ្ចឹងអ្ហ៎អ៊ំឈប់ទេអ្ហ៎
ៃហ្នឹងគេលេងប៉ាហីលក់ឆ្នាំហីហ៎ដឹងទេប៉ាឯងមើលវាវងវាអត់ចេះប្រាប់ជិះមកគេពោះប៉ុណ្ណាឯពោះកូនវាបរិះកូនវាចង់ខ្ញុំមិនអាចចង់ទេវាមិនដែលទេកូនវាចង់រួមមកអូទៀតអើយហេបុកអាម៉ាក់គាត់ថាគាត់ចង់ទៅដាក់ពាក្យប្រឡងរង់នាងអាមនាងមើលកូននឹងវាមានចង់ដួសបាយអត្តាមួយម៉ាត់ដែរនេះអេកូនខ្ញុំចង់ទៅរួមឯងពោះធំហើយយើងធ្វើប្រយ័ត្នប្រយែងរឿងពោះហ្នឹងគេមិនឲ្យលោតកឡងអីលើអីវាធ្ងន់ធ្ងរទេបងប្អូនខ្ញុំមិនហ៊ានលោតទេលើកមុនណាប៉ែតគេថាធ្នមស្អីក៏មិនហ៊ានលើកស្អីគេមានលើកខ្ញុំណាមិនគេថាកុំអើដើរលឿនពេកខ្ញុំមិនហ៊ានដើរលឿនណាចង់ទៅណាម្ដងសុខចិត្តលោតទេលោតចិត្តលោតខ្ញុំមិនដែរឯងមិនចង់ណាអូយបាក់ដល់ឯងគេអត់ឲ្យដើរលឿនខ្ញុំសុខចិត្តលោតទេមកទៀតឯងថៃអញឈឺកូនឈឺអីជួយកោខ្យល់អញតិចមកមើលបានឯងកូននេះខ្ញុំទៅខួបកណាតមកភ្នែកខ្ញុំជូនខ្ញុំទៅធ្វើចោលទៅកោខ្យល់ប៉ាអពុកសិនអញក្តៅខ្លួននេះចុះឡាអញក្តៅហ្មងគេហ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 េតោះណាចង់ឆែអាវនេះគេអត់មានអាវហ្នឹងណាណែកោខ្យល់អើសិនខ្ញុំពោះធំខ្ញុំអង្គុយមិនបានយូរឲ្យវាអោនណាណាកោខ្យល់តោកូនកោខ្យល់ឯងបងកោតាកូនជិះកោតេបញ្ញាទៅណាមានបញ្ញាទៅណារួចពីដៃអញណាណាតើកោខ្យល់ឯងបងអត់ចេះទេនៅតូចក៏អញកោកោតាហ្នឹងហើយកោតាំងកំហឹងនោះមើលឡាយកប្រៃក្លាមកណាអើយបងសាក់បងសាក់បងសាក់ឡៃមិនអើអើយឡៃនេះមានសាក់ដែរអើយមិនចេះបងតើឯងអូបងសាក់បងសាក់បងសាក់អូយខ្ញុំស្គាល់ឯងខ្ញុំមានតែសាក់ឡៃនេះទេខ្ញុំនាងមើលនាងមើលនាងនាងឡៃនេះអើខ្ញុំមានតែសាក់នេះទេសាក់ឡៃកោហើយនេះសាក់ហ្នឹងដាក់ដែរអើមើលអញពងសាក់ផងមើលគេឈឺអីពងសាក់ស្អីដែរឈឺពងសាក់លោកបាត់ឈឺតើយកប្រេងកាឡាមកអត់មានទេអូចង់មានលៃអីអត់អត់មានស្អីយកហ្នឹងមកមានស្អីមានយកហ្នឹងមកទៅមានស្អីយកហ្នឹងមកកូនកោអញបានអពុកអញមកបងជប់ហ្នឹងមកប្រេងកាឡាក៏បានប្រេងខ្ចូលក៏បានណៃហ្នឹងធំមកទៅសម្រាប់ទៅអីអើយអញដឹងហើយយ៉ាងពឹងអាណាបានអ្នកកូនពីបីហ្នឹងស ាយពេងអីគេអត់ដឹងអងឃើញពួកអញយកស្អីក៏បានខ្ញុំយកអាហ្នឹងមកអឺមានប្រេងកាឡាមានប្រេងមិនសិនណាចឹងនេះមកតែអត់ទិញជូនថែម20គីឡូទៀតមកមកហ្មងតែកោះអឺអូយអត់ឯងឈឺរីសវិញហើយក៏អាចមានអីអស់ប្រឹងកូនអើយខែប៉ាអញថាឲ្យយកអីយកទៅហើយខ្ញុំយកអាហ្នឹងមកទៅទ្របអើមានអីហ្នឹងទៅកុំទុកវាយខ្លាំងវាយពួកឯងអើយអញអាហ្នឹងប្រេងប្រាំងអើខ្ញុំទៅក្នុងណាយ៉ាងយកទៀតឯកេះមកមួយទៀតមកកោហើយដិតហ្មងអាទ្របទៅអីអេសម្រាប់ស្រួលមើលអញកោតែចឹងអើយទៅចិត្តដាក់ដាក់ផ្លេកមើលសម្រាប់ស្រួលមើលខ្ញុំលែងកោអីឡើយរត់ធ្វើពៀណាចាស់ហើយទំនើកណាមកអើយអញលៀបបើអីអូអូអញកោសម្រាប់អញមកអីនេះអីកូនបញ្ជាមិនស្បែកជ្រួញជ្រួញមិនសម្រាប់អីកោអញជឿជឿអញចង់សម្លាប់អញចោលអីសាមកឯងកោអីអូយបាច់អញយប់នឹងចំអោស៊ីអញអស់ហើយហ្ឡូអីកោហីអឺអោគ្រប់ដោយអើកោចាំខ្ញុំទៅខ្ញុំទៅហ៎តែអបយអីកោអស់មកនេះឆ្កែវាដល់ញីដល់ឈ្មោលពេកវាខ្លាចដល់តែគេវាឲ្យឆ្កែវាលេខឆ្នាំបាជាកំណើតឥឡូវទាស់ឆ្នាំងាប់បាត់អើងាប់តែកែគេនេះកោះទៅចោលអញច
តែងតាដងពីអូយអញចាំអើសក្រីអូយកោះកោះយកងាប់មកឯនេះបាទមកអញសំកម្មផ្លិតឆ្កែបញ្ជាមកអើអូយអានេះម៉ែខ្ញុំទេអាក្រិនចាអានោះវាកំឡោះវាមិនប្រើប៉ះតែខ្ញុំមានពុនមានកូនខ្ញុំញ៉ាញ់ញ៉ាញ់រវល់ការងាររស់ស៊ីខ្ញុំដែរណាអើអញប្រើទាំងអស់ហ្នឹងក៏ដល់អញប្រើទាំងអស់អត់តែខ្ញុំប្រើណោះប្រើណោះឯណាក៏បានដែរកោអញលយអាលយស្អីគេហូរទឹកខ្លាក់ខ្លាណាហើយមើលឲ្យឈឺឲ្យមើលកុសចោលឲ្យផងមើលអាឈឺកូនចង់សួរម៉ាត់អីកតុយបរិយបោះចោលក្រោមក្រៃមិនបានយកជក់ក្រោមក្រៃហ្នឹងអញជក់អស់ហើយគេថាបាច់បរិយអីអើបាច់បរិយណាអញជក់អស់កុំឲ្យឃើញក្នុងផ្ទះយើងដៃណាណាយកនេះអុយអាប់ភ្លឺបាយទៀតអើចាំចាំដោះមាត់បាយវាឲ្យអូខេអូខេអេកូនដៃដៃដៃអេឯងក៏មើងងាយអោណាមើងងាយអើមកអាឆ្លើយមកមកបានណាអើឯងបកើតមើងងាយអើសម្រាប់កុសចោលអើអើឈឺទាំងមួយអានៅសបាយអោឯងអញខ្លាចកែចូលកុសចោលអាយមិនគិតអើឈឺអីខ្លះទេហើយកូនកំឡោះហ្នឹងហើយកំឡោះហើយនៅថែសាអើហើយកូនពៅអញសួរអ្នកដុតទេហើយឯងគិតឲ្យអើឯងមកគិតគិតដែរអើឯងគិតអើឯងគិតណាគេចេះគ្នាទេអញងឹតមុខណានេះប្រាប់ឲ្យហើយហើយទៅបញ្យលវាអារម្មណ៍អញផងអូយការងារអញហ្នឹងមិនមកមុខទេអូឯងគេយកងាប់មកហ៎ហើយគូបញ្ជាមហ៎អូចង់ឲ្យនេះណ៎ណ៎អើយនេះឈឺងៀតឈឺងៀតឈឺងៀតឈឺតែគេគាត់ចង់ឈឺហ៎ចុកកោអោឯងហ្នឹងអូយអញហើយអញតែសួរគាត់ឈឺតាណាសួរឈឺតាណាប្រកាសមើលគូខ្លួនអញឈឺពេញមកខ្លួនហ្នឹងតែតកោជើងហើយច្រោចតាឯងឈឺគាត់ថាឈឺពេញខ្លួនមានចងខ្សែអោសហើយតាមខ្នល់ទេតែលេងអញយើងហ្នឹងមើលអូមានរបៀបរៀបរយបាអញឆ្ងល់ហើយពីណាហ្នឹងឯងអញនឹងអូខេឲ្យសម្រាប់ឲ្យសម្រាប់អញគិតព្រួតដៃគ្នាបងប្អូនធ្វើបាបអញមែនលេងឲ្យធ្វើមើលតឲ្យទួប្លែកណាមើលអញទួប្លែកអញ្ចឹងឲ្យយើងហ្នឹងមិនអាក្រូចទេណាមែននេះឲ្យចេមអីស្អីហើយអេអានេះអញគិតណាស់អូអញធ្លាប់ម្ដងហើយឃើញទេចាញ់យកជ្រើមកឲ្យគាត់សល់អីទៅណាអញធ្លាប់មើលរតនៈម្ដងហើយអញអត់ទេអាហ្នឹងឥឡូវក្បាលប្រេះក្បាលប្រេះវិញអញភ័យអារឿងទៅត្រង់ភ្លឹងគេមកវិញណែអញខ្លាចណាស់ប្រាត់អើប្រាត់ចាញ់មកខុសរឿងហ្មងតាំងទៀតហើយក៏លោហ្មងឯងក៏អើមានប្រេងស្រាប់ទៀតមានប្រេងអើស្រាប់ក៏ខ្ញុំប្រចាណាអញភ័យអត់ទេឲ្យប្រចាណាអញភ័យណាមកនេះមើលអញខ្លាចតែឯងទប់បានប្រាត់អើប្រាត់អើយអូអង្គពី5នេះ15នេះហើយកោ5នេះតមអា5នេះវ៉ាចាច់បាក់ចាច់ទីវាចាច់កេងកូនដែរតាឥឡូវខ្នងហើយពីមុខអញពីមុខមកទីងខ្នងមកកណោហ្នឹងអានេះខ្នងហើយកោពីមុខអញកោអាចឡោះផ្លូវកដាលនេះជប់អញទៅយកម៉ែតមកពោះគេយកម៉ែតមកពោះចាច់នេះកោបាញ់កោបានកោបានអញឆ្ងល់ឯងនឹកជិះទៀតណានេះឡោអូនអូយបទោអូនអូយបលាមុតជើងអូសុំជួបបានសុំជួបបានបងមកទៅឡើយអូនសុំជួបបានមកទៅងាប់ទៅហ្នឹងហើយបងចង់តែឲ្យទៅងាប់ទៅអើយ
មើលអាយអូយអញយកបងប់អញមកអានេះអីក៏លេះលួយមែនតើកោះជប់មកអញ្ចឹងកន្លែងមានគេកោះជប់មកនៅណាគល់ស្ពានតាអេតាដឹងអើយថាម៉េចខ្ញុំទៅឯងឥឡូវចាំមើលចាំទៀតខ្ញុំទៅគេទៅអញ្ចឹងណាបាត់អីជិះទៅសៅគូអេសៅគូក្នុងក្នុងហ្នឹងតាអើឯជីមិនដាដាទៅណាគិតមើលអើមកអញទៅជួបការងារអញណានេះឯងគួយកោះអញហើយមិននឹកកោះទៅនិយាយឯងកោះអញលវលហើយលវលស្អីកោះខ្លួនឯងទៅអញ្ចឹងឯងលវលអីស្វាយលវលអីសងសាអញឈ្មោះប្រាមុតអញឆ្កែអបោយរាប់ទាំងមូលមែនណាស៊ីនេះអើយចឹងបានថាអត់មានអ្នកយល់ចិត្តយើងទេក្រៅពីប្តីប្រពន្ធប្រពន្ធមួយលើហីរមកមានណាមើលឯងផងទៅរកខ្លួនឯងមើលហីអើបងអញអាយជួយកាត់អាចចង់វាយចាស់មួយមិនដែរហាទេមនុស្សអញ្ចឹងមកនិយាយស្អាតស្អាតបងជុំបើមើលអាចស្គាល់វាស្អាតពីរលុបទៅស្អាតស្អីព្រោះឡប់នេះណែជួយកាត់អញមើលនេះណែអីកូម៉ងម៉ងអាចាប់ហើយឆ្កែសុតមកចាប់ឡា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 ស្មាឡាស្មាឡាឡាប៉ែរោអែងចង់ដំណើមតណៃអាបោយអីណែហើយជួយគិតអញមើលតាស្លេកចាស់មិនល្អក្នុងភូមិឆ្លើយមកស្លេកហ្នឹងដើមបានមកខ្ញុំថាគួរហើយអញមាននិយាយអីធ្ងន់អាយុគាត់ទៅ45ឯងអាយុទៅ45អញ22ហើយអាខ្លាំងហើយមើលអូយអាគាត់ហើយថាតាស្លេកតាស្លេកចុះនិយាយតើយតើយមកនិយាយតើយឲ្យគូតាស្លេកហ្នឹងនិយាយតើយភាពផុតហើយឯស្គាល់ទេស្គាល់ឥឡូវរឹកណាស់មកចេះថាគាត់រឹកអាចេះតយឥឡូវរឹកណាស់អញស្បត់មិនមែនគាត់រឹកយាយតយឥឡូវបួយរត់ចូលឡានអត់ចូលទេណាអូអូរឹកមែនណាចេះថាគាត់រឹកទៅចូលពុនរឹកមែនអញឪអញណាមើលហាអញឆ្ងល់អង្គុយសុកសុកហ្នឹងក្តៅខ្លួនឡើងផ្សែងពេញក្បាលចេះអញស្មានថាឈឺអីទៅមើលអង្គុយលើ Grand Gear អញអញគេពងបើកហើយអង្គុយចឹងក្តៅថាប្រំចាញ់ឆេះនៅក្តៅអរេមនុស្សលើផ្លៃច្រើនយីមែនដូចពូអញចាដើមពូអញបកកើតសាច់ឈាមខំងាលណាពូអញពូអញហើយហើយពូអញអាមិនមែនគាត់មិនឆ្នាំហើយលើផ្លែកទេណាផ្លែករឿងអីខុសពីមុនឆ្ងាយអញឆ្ងល់មែនទេហ្មងពូអញគឺខុសរឿងអីឆ្ងល់វាផ្លែកពេកខឹងឯងអញអត់មានធ្វើអីសោះខឹងអញហ្មងដេញអញកាប់អញអូអញលួចមន់គាត់ស៊ីចូលឆ្នាំហីអញអត់ធ្វើអីគាត់ទេអញប្របុលពុនគាត់ទីគីលូសោះហ្នឹងឯងមកដេញកាប់អញមកងៀចភ្លឺនិយាយរឿងហ្នឹងអញថ្ងៃមុនឡើងលបកូនគេឡើងតាលបស្ទីលឆ្មាឡើងវវវអត់ដឹងអើគេនៅក្រុមគុលដងទីស្នោវុបចាក់ចំជនីអញឈុចអញថាខុសខុសគាត់ដកវងអញរត់ប្រូចអញមានខាងហើគាត់ចាក់អញខាងគាត់ជេរអញអាឆ្កែអញក្តៅហើយអញឆ្លអញថាចាក់ខុសប៉ុណ្ណឹងមាត់មនុស្សប៉ុណ្ណឹងគាត់ថាអញឆ្កែអញក្តៅហើយដល់ហ្នឹងហ្មងអញនិយាយរឿងអើអញគាត់បុកគាត់បាត់នេះអញនិយាយអស់ហើយមកអាក្រក់មិនហើយអញតែមើលទូទូណែអាក្រក់
អត់បាញ់ទេនិយាយរឿងអូអញគាត់មានស្រាសមកដបស្រាសមកដបអានេះបើទៅនៅមើលខ្ជិលត្រូវមកអញនិយាយរឿងអូអញគាត់មានស្រាសមកដបគាត់ផឹកដីផឹកឡើងដើមណោតគាត់មានគ្នា3នាក់គាត់ផឹកចោះផឹកឡើងទៅស្វឹងស្វឹងមកក្រោមវល់ទៅចោះតាណាគាត់មានប្រោតប្រោតមកតាមនឹងអូអានឹងលីងអូអូឲ្យឯងលើឲ្យអញឆ្លាតគាត់ឡើងផឹកលើចុងថ្នោតចឹងស្វឹងអត់ហ៊ានចុះទេណាខ្លាចបាក់ជើងសុខចិត្តលោតណាបាក់កវិញណាឲ្យវាយថោកចឹងបាទឯងមានណាអញមកជួបផ្ទះសងសាអញណាស៊ីអ៊ីតពុកដាំបាយដាត់អញមកមាត់មកឯនេះទៅអឺសៃអេតអ៊ីតអូនអើយមកបងមកលេងរងវិញអបងអូនណែអូមនុស្សស្គាល់គ្នាទៅឲ្យភ្ញាក់ភ្ញាក់មកឆ្កែឈួតហើយឆ្កែសុំឯងចង់ពូស្វាយឆ្កែទៅដាក់មកបន្ថែមប្រកាន់វាពួកម៉ាក់បងបងមកហ្នឹងគឺថាចង់នាំអូនចង់នាំអូនឯងទៅលេងតែអ៊ំបងខ្ញុំទៅទេអ៊ំនៅគុលស្ពាននេះទៅអ៊ំណាក់ណូអាប្នួងកុំកុំកុំទៅថោកទៀបឲ្យវាអីគេនាំគេទៅលេងតែអ៊ំណាក់អីគេអ្នកណានៅមាត់បងអូយចោលលួចឬក៏អជាវៃណាយគេទៅមាត់ណាស់គេបាច់ខ្ញុំទៅអជាស្រីឯងដល់ហើយពឹងទៅដល់ជ្រុលងប់ភ្លឺនេះហើយមើលផកខ្លាំងគេដូចប្រហុកតែខ្លាំងគេដូចគោងប់អេធ្វើចេះតំណងធ្វើចេះតំណងណែមកមកបានហើយឯងបើកមាត់ញីលេងហើយថៃសោកគលមកគុំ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 មកឆ្លើយដាក់ខ្ញុំពេញនឹងបើករបងខ្ញុំមកខ្លាញ់ណាអាឡាញ់ខ្ញុំមកតើឲ្យយកច្រើនអត់ទេឡាញ់តើអត់ទេនេះនេះនេះឯងនេះណាឆ្កែសិនខ្ញុំចង្អកខ្លួនខ្ញុំចង់សាច់ទៅទុនខ្លួនណាដៃដល់គេហើយចង់ដៃដល់តាក់ស៊ីមកលើផ្អើឈុលឡើយកុំធ្វើបាត់អេអូអារកដោតចំអប់លេងមកមកថាបាក់ទូដែរអាយនេះមិនធម្មតាទេអាយមើលកូនគេផងសូមគោរពលោកឪពុកក្មេកជីទីគោរពសក្ការៈបូជានៃព្រះពុទ្ធសាសនាជាប្រជានឹងចៃដីខ្ញុំសូមជម្រាបសួរអំសួរអាយមើលបោអាយសួរក្បាលឯប៉ែសឡើយហើយពួកអាយមកពីណាញ៉ៃញ៉ៃមកអាអាពួកអាយចេះក្បាច់អីណាពួកអាយមើលអានវិញញ៉ាញ់មួយខ្ញុំកូនឯងកំសៅទៅជាមួយពួកអាអស់ហ្នឹងពួកអាអស់ហ្នឹងពួកអាពីលខ្ញុំមិនទៅណាគេមករយើងដល់ផ្ទះហ្នឹងកំសៅនិយាយជាមួយវាបើថាវាមកប្រាប់អើអើខ្ញុំភញអើណាខ្ញុំតកូនឯងចេះអើទៅរកដាំបាយដាំទឹកចាសួរអំណាអើអីសម្លាញ់អំទៅទឹកអើអើទុយចុះអាអាហេកូនណាទៅយកទឹកមកយកទឹកចាចាបោកណែណែមិនអាយសុខសបាយទេវៃអើយអត់អីទេសុខណែសុខទេណែគួយមកសុខអើខ្លាំងណាស់អុយមិនដែរថៃអីគេអត់អីទេត្រូវមើលគីគីលូណាគីឆ្កែងក់បាត់ហើយវាដើរធ្លាក់លូហ្នឹងអីចំឡាញ់ឯងសុខសប្បាយទេអីអូនិយាយរឿងគ្មានអីទេសុខ
នៅជាមួយកូននោះវាសប្បាយតាំងពីប្រពន្ធស្លាប់ទៅនឹងវាពិបាកនៅម្នាក់ឯងដឹងថាវាមិនស្រួលទេហើយហ្មមិនចេះរត់ទៅនឹងដូចថាណែវាហើយអេតាអឺអេតខ្យល់ក្តៅល្ងីអីក៏អត់មានអ្នកហើយហ៎អើយញីបបាក់ណាហើយអាម៉េចមកនឹងចង់និយាយគួយៗសិនទៅមើលអូនតិចសិនយកទឹកអត់អីចាំខ្ញុំទៅមើលក៏បាននេះយាយមួយចម្លាញ់ឯងនឹងខ្ញុំវាមិនគួរនិយាយទេប៉ុន្តែថាវាថាទ្រព្យរបស់ខ្ញុំវាច្រើនដែរហ្នឹងហើយថៃហើយវាមកនឹងយកខ្ញុំវាអត់មានអ្នកមើលថែរងឯងនេះអាចុះកូនក៏គូកណាស់វាត្រង់ពួកម៉ែក៏មាត់ដល់គេផ្សេងគេលឺគេអន់ចិត្តគេខឹងគេណាថៃថៃថៃចង់បានកូនម្លាញ់ឯងហ្នឹងណាខ្ញុំវាអត់ទេរឿងគេគេលួយនោះអស់ហើយចូលទៅឲ្យថែទ្រព្យរបស់ទីណាមួយយកឲ្យមើលថែខ្ញុំផងឈឺពិបាកយកពលុបអត់មានអ្នកមើលទេសម្លាញ់ឯងហ្នឹងសម្លាញ់កូនខ្ញុំនឹងខ្ញុំឃើញកូនវាល្អវាចេះទុកចេះដាក់ចេះស្គាល់រាក់ស្គាល់ជ្រៅស្គាល់ប៉ំប៉ំអីហ្នឹងណាវាមិនថាអីទេខ្ញុំមិនរើសចាស់ទុំអីទេមិនប្រកាន់ក៏ប៉ុន្តែចង់សួរយោបល់កូនអាសួរទៅបើកូនគឺព្រមចាំយកទៅបើអត់ទេក៏អត់វាមើលទៅចាស់ជាងឯងទៀតហ៎យូរទៅចៃណាអើកូនមកអីទេយូរយូរទៅវាគិតអនាគតយើងទេណាអំសុខសប្បាយទេអំបាយគ្នាវាបាក់ចិត្តកូនណាថៃពុកអូនសួរបន្តិចសួរអីពុកយូរណាស់សួរសួរថ្ងៃហ្នឹងពេលគេចង់ចែចូវស្ដីតែដឹងកូនអីហ្នឹងកូនគិតតែមិនដែរខ្ញុំណាគេពុកវាកំឡុងឲ្យនៅផលទេណាពុកណាគេមិនមានរឿងស្បើជាងមុនតិចពុកណាគេពុកចិត្តនឹងណែអូនយាយកូនឯងកុំខឹងអីហ៎យាយមកពុកខ្ញុំខឹងអីណែសម្លាញ់អូអោម៉ាអ៊ីនណាលអញហាយទេពុកអើយអត់តាពុកយល់ថាល្អហើយណាមួយចាស់ក៏វាស្រួលម្យ៉ាងដែរពុកស្រួលស្រួលអាម៉េចស្រួលគួរសមគាត់ដែលថាដឹងគាត់ទុកធរៈយើងមកលើចេះបើណែនាងអូនព្រមរឹងរឹងមាត់ហ្មងអីអោមហើយតពេលត្រូវរូវគ្នាបានទៅជាកូនប្រសាទៅហៅអាម៉េចវិញអាហៅម្លាញ់អូហើយអាឯងនឹងត្រូវហៅស្អីពួកម៉ាក់កូនហៅមកហៅដូចវាសំខាន់ទៅបានគ្នាសិនទៅឥឡូវចេះនាំទៅលេងផ្ទះខ្ញុំទៅសួរចិត្តកូនដែរណាណែនាំខ្ញុំទៅលេងផ្ទះឯងថាអីដើមនាងហីមកកូនថាអីហងពុកអត់អីទេនាងឯងព្រមមកមកខ្ញុំព្រមមកហ្នឹងខ្ញុំអត់បខំនេះណាមួយខ្ញុំខ្ជិលស្រឡាញ់ក្មេងៗហ៎វោះធ្វើបាបចិត្តខ្ញុំហ្នឹងឥឡូវបើព្រមតទៅផ្ទះខ្ញុំទាំងអស់គ្នាតស្រឡាញ់តទៅសួរចិត្តកូនតិចណាកូនអើឲ្យតកូនតាមកលងធោះឯងទៅក្លឹបនំឯងនំទៅប៉ែតកុំផ្ដេសផ្ដាសណាគ្មានចាក់ DJ ស្វាកវីលីអូអីទេគួយស្ងៀមគួយស្ងៀមគួយស្ងៀម
ហើយចាំមើលអត់មើលខ្ញុំលួចទៅក្លឹបមកបងអើបងតែមកបណ្ដាយកឪទៅផ្ទះបងទីទៅបណ្ដឹងអញឃើញទៅនោះទៅគេធ្វើខ្លួនទៅណាយគូអីនោះរឿនស្អីនោះស្អីនោះអាអេថ្ងៃហ្នឹងទៅណាមកលេងដល់ផ្ទះសួរបងអឺតាណាមកបណ្ដាឲ្យអូនតាណាហីឲ្យហើយអើគ្រាន់តែអ្នកណែជួយមើលថែផ្ទះសបាញ់ខ្ញុំក៏បានតែខ្ញុំសម្រាប់កូនឲ្យខ្ញុំចេះលាងចានឆ្នាំងចាំបាច់យកអ៊ីតមកបងបានប្រាប់កូននេះអរគុណអើតាណាអ៊ីតតាណាតាណាណែអឺកូនលោកចេះដឹងច្រើនអូហើយមកហើយដល់អាគ្រឹះអើយើងឆ្លាតចេះយកមកឲ្យតែដល់ផ្ទះហ្មងអូមកប្រាប់ថាអូនថ្លៃអូនថ្លៃអូនថ្លៃមែនអូនថ្លៃទេមកខាងនេះណែមែនបងប៉ោងនេះណែអានាងកូនណាអរគុណថ្ងៃរៀនហៅម៉ែរៀនហៅម៉ែឲ្យម៉ែមិនម៉ែរត់យល់អូចង់ប្រាប់កូនថាអូនេះចូលស្ដីកូនគេនេះហើយយកមកហ្នឹងជួយមើលថែយល់ចិត្តអូចេះខ្មាស់គេទេអូពុទ្ធោគាត់ស្ដីឲ្យគ្រឿនតើអត់ទេស្ដីខ្លួនឯងទេកូនហើយអត់ណៃព្រមយកគាត់ទេខ្ញុំព្រមតើបងឯងយកពូនឯងកាត់ក្បាលខ្ញុំចោលមកខ្មាស់គេខ្ញុំឥឡូវសួរទៅផ្ទះយើងមានតសប្រហែលឯងខ្មាស់គេឯងចំណានឯងពូនខ្មែរក្រោចអាអូនេះអត់ទៅបងមីងហូចໄ່ឡូឡាអីហ្នឹងគេចំណាឲ្យខ្ញុំគេទៅវត់លេងឲ្យខ្ញុំទៅយកប្រពន្ធនេះខ្ញុំថាចង់សុំចិត្តកូនយកប្រពន្ធវាបាក់នំនេះឯងឈឺអូម៉ែមើលចំណាហ្នឹងគេមករកខ្ចីញញឹមមកទៅហ្នឹងហើយបើយកចំណាឯងខ្ញុំមិនថាលេងយកពួកម៉ាក់ខ្ញុំកុំគិតអញ្ចឹងអីសំខាន់លើគាត់ហ្នឹងស្រឡាញ់យល់ចិត្តគ្នាគេខាងនេះក៏ព្រមខាងនេះក៏ព្រមមិនអីទេហើយគាត់ក៏នៅម្នាក់ឯងដែរសំខាន់ណាស់គេជាប្តីប្រពន្ធគេចេះជួយគ្នាពឹងកូនគេលោកវាមិនបានដូចប្តីប្រពន្ធខ្មាស់ស្អីចាយចាយក៏ព័ររអាទៅស្ដាប់ខ្ញុំក្មួយណាក្មួយឯងអត់តន់ចាស់អត់ដឹងទេណាកាលណាចាស់ទៅអត់មានអ្នកថែរក្សាពឹងកូនអត់ដូចគូជីវិតរបស់គេទេអត់មានអ្នកជួយចាស់គ្នាបន្តិចខ្ចោបន្តិចទុចកេះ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 ក៏ក៏សល់5,000ណាគេចិត្តគ្នាអញ្ចឹងបានគេដឹងទុកតរិយហួយយើងងារថែរក្សាប្រពន្ធកូនយើងមិនគិតកលដល់ដល់អាពុកប្រមាណទេណានេះជាធម្មជាតិឯងឲ្យគាត់យកទៅស្លាញ់ស្មោះអត់ស្លាញ់ស្មោះតាស្លាញ់ស្មោះតាស្លាញ់ស្មោះអត់ស្មោះម៉ែចាំទៅអោអោដល់កូនឲ្យឲ្យថា